បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Cambo C&E ថ្មីមកទៀតបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែកម្លែកទៅកាន់បងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងវិធីសាស្ត្រក្នុងការរៀបចំអាង Septic ឲ្យបានត្រឹមត្រូវតាមបច្ចេកទេសបាទចំពោះអាង Septic ដែលខ្ញុំលើកយកមកបង្ហាញជូនបងប្អូនទាំងអស់គ្នានៅថ្ងៃនេះគឺទាក់ទងទៅនឹងអាង Septic ដែលយើងធ្វើការអនុវត្តបាទប្រើប្រាស់នៅទីប្រជុំជនណានៅទីដែលមានលូសាធារណៈណាបាទយើងត្រូវបង្ហូរកាកសំណល់ចេញពីបង្គន់ចូលទៅកាន់លូសាធារណៈប៉ុន្តែយើងមិនមែនបង្ហូរចូលទៅកាន់លូសាធារណៈទាំងស្រុងនោះទេណាយើងទៅបំលែងវាឲ្យคล้ายទៅជាទឹកបាទហើយទឹកទៀតសោតហ្នឹងគឺធ្វើយ៉ាងណាឲ្យ cleanse អុយហ្នឹងគឺសឹងថាបាត់បង់អស់តែម្ដងបាទអញ្ចឹងមានន័យថាអាង septic របស់យើងហ្នឹងគឺជាកន្លែងដែលស្តុកលាមកហើយវាមានតួនាទីបំលែងលាមកហ្នឹងឲ្យคล้ายទៅជាវត្ថុរាវបាទឲ្យคล้ายទៅជាទឹកហើយបង្ហូរទៅកាន់លូសាធារណៈដែលបង្ហូរទឹកទៅកាន់លូសាធារណៈនឹងទៀតសោតគឺទឹកនឹងទៀតសោតគឺវាអត់មាន cleanse អុយខ្លាំងទេណាបាទគឺវាកាត់បន្ថយសឹងថាបានរហូតដល់ 90% ណាបាទអញ្ចឹងចង់ដឹងថាតើយើងត្រូវធ្វើម៉េចឲ្យការដែលយើងត្រូវបង្ហូរទៅកាន់លូសាធារណៈហ្នឹងបាទវាមានលក្ខណៈមិនស្អុយបាទមានក្លិនមិនស្អុយខ្លាំងហ្នឹងគឺយើងត្រូវធ្វើម្ដេចបាទអញ្ចឹងបងប្អូនត្រូវតាមដានទាំងអស់គ្នាបាទអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញហ្នឹងគឺតាកតងទៅនឹងទី1បាទខ្ញុំចង់បើកវងកញ្ចក់បន្តិចបាទខ្ញុំចង់បើកវងកញ្ចក់បន្តិចគឺតាកតងទៅនឹងការដែលយើងត្រូវរៀបឲ្យអាង septic របស់យើងហ្នឹងគឺយើងត្រូវធ្វើអំពីគេយើងត្រូវធ្វើអំពីបេតុងណាបងប្អូនគួរតែធ្វើអំពីបេតុងចំពោះអាង septic របស់យើងណាបាទគឺមានន័យថាវាល្អជាងដែលយើងរៀបឥដ្ឋបើសិនជាយើងរៀបឥដ្ឋគឺបញ្ហាជ្រាបទឹកកើតមានឡើងច្រើនអញ្ចឹងណាបាទអញ្ចឹងយល់ល្អបងប្អូនត្រូវធ្វើពីបេតុងទៅបញ្ហាជ្រាបទឹកគឺវាអត់សូវមានទេណាប៉ុន្តែបើសិនជាបងប្អូនគិតថាវាអស់លុយច្រើនបងប្អូនអាចធ្វើពីឥដ្ឋក៏បានដែរប៉ុន្តែត្រូវបោកវាបោកឲ្យស្អាតមកហើយប៉ុន្តែខ្ញុំអត់ recommend ឲ្យបងប្អូនធ្វើពីឥដ្ឋទេណាពីការរៀបឥដ្ឋទេអញ្ចឹងបងប្អូនគួរតែចាក់ពីបេតុងមកណាបាទអញ្ចឹងខ្ញុំសូមបើកវងកញ្ចក់ប៉ុណ្ណឹងហើយត្រឡប់មកវិញទាក់ទងទៅនឹងអ្វីដែលយើងត្រូវរៀបហ្នឹងគឺបងប្អូនត្រូវរៀបអាង septic របស់យើងឲ្យបាន3ធាត់ណាបាទ3ធាត់ហ្នឹងគឺយើងត្រូវបែងចែកអញ្ចឹងអាពណ៌រាងកម្ៅណាធាត់ពណ៌រាងកម្ៅហ្នឹងគឺបងប្អូនត្រូវធ្វើឲ្យធំណាឲ្យធំជាងអាធាត់ពណ៌រាងសពណ៌បៃតងហ្នឹងណាបាទអញ្ចឹងខ្ញុំត្រូវដាក់ឈ្មោះនេះដាក់ឈ្មោះជា3ណាអានេះពណ៌ប្រអប់ទី1បាទធាត់ទី1ធាត់ទី2ហើយដល់ទៅធាត់ទី3អក្សរធាត់ទី2អាពណ៌បៃតងហ្នឹងធាត់ទី3ណាបាទអញ្ចឹងដើម្បីស្រួលបញ្យល់ទៅកាន់បងប្អូនទាំងគ្នាបាទធាត់ទី1បាទធាត់ទី1ហ្នឹងគឺបងប្អូនត្រូវធ្វើឲ្យធំជាងធាត់ទី2ហើយនិងធាត់ទី3ធ្វើម៉េចឲ្យបានធំជាង3ទៅ4ដងមកបាទធំជាងធាត់ទី1ធាត់ទី2មកដែលទំហំរបស់វាគឺបងប្អូនគួរតែធ្វើឲ្យបានត្រឹម1.4 ម៉ែត្រជ្រុងឬក៏ធំជាងហ្នឹងកាន់តែល្អណាមានន័យថាបើយើងធ្វើកាន់តែធំធ្វើឲ្យបរិមាណយើងអាចស្តុបលាមកហ្នឹងគឺបានកាន់តែច្រើនហើយការដែលយើងត្រូវបូមចេញហ្នឹងគឺវាអត់ងាយមានន័យថាយើងអាចប្រើបានយូរណាបាទ2-3 ឆ្នាំអញ្ចឹងទៅយើងបូមចេញម្ដងវាអត់ឈឺក្បាលទៅនឹងការបូមលាមកចេញទេណាបាទបូមអាង septic ហ្នឹងអញ្ចឹងយើងអត់ព្រួយឈឺក្បាលទេបើយើងធ្វើអាង septic យើងឲ្យធំតិចណាហេតុអីបានយើងត្រូវធ្វើអាង septic នឹងធាត់ទី1នឹងធំបងប្អូនបាទធាត់ទី1គឺជាធាត់ដែលមានន័យថាផ្ទុកលាមកដែលចេញពីបង្គន់របស់យើងណាបាទធាត់ទី1ហ្នឹងគឺវាផ្ទុកលាមកដែលចេញពីបង្គន់របស់យើងហ្នឹងគឺយើងត្រូវធ្វើឲ្យធំតិចមានន័យថាវាត្រូវផ្ទុកលាមកផ្ទាល់ហ្មងណាបាទអញ្ចឹងលាមកទាំងអស់ដែលចេញពីចានបង្គន់របស់យើងគឺហូរចូលទៅកាន់ធាត់ទី1ហ្នឹងបាទអញ្ចឹងហើយវាយើងត្រូវធ្វើវាឲ្យធំបាទបន្ទាប់មកទៀតលាមកដែលនៅក្នុងធាត់ទី1នៅពេលដែលយើងប្រើប្រាស់ច្រើនទៅហើយបរិមាណលាមកនឹងកើនឡើងបាទកើនឡើងមកដល់ឧទាហរណ៍ថាមកដល់ចំណុចដែលខ្ញុំដាក់ highlight ពណ៌បាទពណ៌រាងកម្ៅហ្នឹងណាបាទអញ្ចឹងពេលដែលលាមកកើនឡើងមកដល់លើនេះលាមកហ្នឹងវាហូរចូលទៅកាន់ធាត់ទី2បាទធាត់ពណ៌សនិងធាត់ទី2បាទបងប្អូនច្បាស់ជាឆ្ងល់ហើយបានជាទៅយកកន្លែងនេះខ្ញុំដាក់កោងចុះក្រោមបាទខ្ញុំដាក់កោងចុះក្រោមហ្នឹងគឺមានន័យថាដើម្បីកុំឲ្យបាទបើកាកសំណល់ទាំងដុលវាហូរចូលទៅកាន់ធាត់ទី2បាទឲ្យវាហូរចូលឲ្យយើងអនុញ្ញាតឲ្យតែទឹកតែប៉ុណ្ណោះដែលហូរចេញពី
ពីថតទី1ចូលទៅកាន់ថតទី2គឺយើងអនុញ្ញាតឲ្យតែទឹកទេណាបាទហេតុអីបានត្រូវតែទឹកយើងថាមានលិមូសោះបាទមានន័យថានៅពេលដែលលិមូហូរចូលមកកាន់ថតទី1ហ្នឹងគឺព្រោះយើងត្រូវធ្វើវាឲ្យធំណាឲ្យធំជាងថតទី2ថតទី3អញ្ចឹងដល់ពេលដែលវាស្ថិតនៅក្នុងហ្នឹងគឺវាបាក់តេរីផ្សេងហ្នឹងគឺធ្វើការលំលាយណាបំបែកលិមូហ្នឹងឲ្យคล้ายទៅជាវត្ថុរាវប៉ុន្តែវានៅតែអណ្ដែតអញ្ចឹងចំពោះបើយើងនិយាយថាអាចថ្មីណាបាទនិយាយរឿងក្រក់ស្ដាប់តិចលិមូដែលថ្មីហ្នឹងគឺវានៅតែអណ្ដែតអញ្ចឹងប៉ុន្តែវាបាក់តេរីដែលមាននៅក្នុងអាងហ្នឹងណាបាទវានឹងធ្វើការបំបែកលិមូហ្នឹងឲ្យคล้ายទៅជាទឹកអញ្ចឹងដល់ពេលដែលយើងដាក់ទៅយកផ្កាប់ចុះក្រោមអញ្ចឹងហើយនីវ៉ូកម្រិតនីវ៉ូទឹកណាបាទកម្រិតនីវ៉ូលិមូហ្នឹងគឺវានៅលើនេះអញ្ចឹងលិមូដែលអណ្ដែតគឺវានៅលើឯងអញ្ចឹងការវាគឺវាអត់អាចហូរចេញទៅកាន់ថតទី2បានទេអញ្ចឹងអ្វីដែលវាហូរទៅនៅពេលដែលបរិមាណវាច្រើនអញ្ចឹងវាហូរតែទឹកទេអញ្ចឹងយើងផ្កាប់ចុះក្រោមអញ្ចឹងគឺគោលបំណងរបស់យើងគឺដើម្បីឲ្យទឹកដែលហូរចូលទៅកាន់ថតទី2ហ្នឹងគឺសុទ្ធតែជាទឹកណាមិនមែនលិមូទេបើសិនជាយើងឲ្យលិមូចូលទៅកាន់នេះទៀតបញ្ហាស្ទះនឹងកើតមានឡើងហើយណាអញ្ចឹងព្រោះអាថតមួយនេះគឺថតដែលតូចណាវាអត់ថតធំដូចថតទី1ហ្នឹងទេណាបាទថតទី2គឺថតតូចអញ្ចឹងយើងអនុញ្ញាតឲ្យតែទឹកមួយគត់ដែលហូរចេញពីថតទី1ចូលទៅកាន់ថតទី2ដែរអញ្ចឹងវាអាចយើងមិនអាចទប់ស្កាត់បាន 100% ទេប៉ុន្តែយើងអាចគិតថាយើងអាចទប់ស្កាត់បានច្រើនបាទព្រោះកាកសំណល់របស់យើងគឺវាអណ្ដែតទេណាអញ្ចឹងកាលណាតែវាហូរចូលមកកាន់ថតទី1ហ្នឹងយូរធ្វើឲ្យបាក់តេរីផ្សេងហ្នឹងគឺវាចាប់ផ្ដើមបំបែកលិមូហ្នឹងឲ្យក្លាយទៅជាទឹកណាហើយបន្ទាប់ទៀតវាបង្ហូរទឹកចូលទៅកាន់ថតទី2បាទដែលយើងដាក់ទៅយកបង្កោងអញ្ចឹងគឺដើម្បីឲ្យកុំឲ្យលិមូហូរចេញទាំងកាកទៅកាន់ថតទី2ណាបាទឲ្យវាហូរចេញទៅទឹកទេព្រោះលិមូរបស់យើងគឺអណ្ដែតទេកាលណាតែនីវ៉ូទឹករបស់យើងនៅលើគឺអណ្ដែតវាអណ្ដែតនៅលើហើយទឹកគឺវាហូរទៅទីទឹកណាទៅកាន់ថតទី1បាទប៉ុណ្ណឹងបាទមួយវិញទៀតគឺខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនផងដែរទាក់ទងទៅនឹងការបង្ហូរទឹកស៊ីហ្វុងបាទទឹកស៊ីហ្វុងក្នុងបន្ទប់របស់ទឹករបស់យើងមិនគួរត្រូវបានបង្ហូរចូលមកកាន់អាថតទី1ទេហេតុអីបងប្អូនកាលណាបងប្អូនដឹងស្រាប់ហើយទឹកស៊ីហ្វុងគឺមានដូចជាសាប៊ូមានអីអញ្ចឹងណាដល់ពេលដែលយើងលាងបន្ទប់ទឹកលាងអីយើងអញ្ចឹងទៅយើងងូតទឹកយើងអីអញ្ចឹងទៅធ្វើឲ្យមានទឹកសាប៊ូអញ្ចឹងកាលណាតែមានទឹកសាប៊ូគឺវាមានជាតិបាសច្រើនអញ្ចឹងណាជាតិបាសជាតិអាស៊ីតអញ្ចឹងទៅអញ្ចឹងកាលណាតែមានជាតិទាំងអស់ហ្នឹងធ្វើឲ្យបើសិនជាយើងបង្ហូរដាក់ចូលអាងស្តុកទឹកទី1ណាអាងស្តុកលិមូទី1ហ្នឹងបើសិនជាយើងបង្ហូរទឹកស៊ីហ្វុងចូលទៅក្នុងអាងស្តុកទី1ហ្នឹងធ្វើឲ្យបាក់តេរីដែលមាននៅក្នុងអាងហ្នឹងគឺវានឹងងាប់អញ្ចឹងកាលណាតែបាក់តេរីនៅក្នុងហ្នឹងងាប់ទេការដែលវារំលាយលិមូហ្នឹងឲ្យคล้ายទៅជាទឹកហ្នឹងគឺវាអត់បានការមានន័យថាវាបានតិចរំលាយបានតិចកាលណាតែបាក់តេរីព្រោះនឹងស្រាប់អីការដែលអាចរំលាយបំបែកនៅកាកសំណល់ឲ្យคล้ายទៅជាទឹកបានលុះត្រាតែមានបាក់តេរីប៉ុន្តែបើសិនជាយើងបង្ហូរទឹកស៊ីហ្វុងទៅទឹកស៊ីហ្វុងរបស់យើងពោពេញទៅដោយជាតិពុលណាដូចជាសាប៊ូមានអីចឹងទៅដែលលាងចូលទៅកាន់ក្នុងនោះទៅវាធ្វើឲ្យបាក់តេរីនឹងស្លាប់អញ្ចឹងកាលណាតែអត់មានបាក់តេរីទេបញ្ហាកាកសំណល់របស់យើងគឺអត់បានរំលាយបានល្អទេណាបាទអញ្ចឹងអ្វីដែលសំខាន់គឺយើងអនុញ្ញាតឲ្យតែកាកសំណល់ដែលចេញពីចានបង្គន់ទេមកចូលនៅក្នុងអាងទី1ហ្នឹងហើយទាក់ទងទៅនឹងទឹកស៊ីហ្វុងដែលចេញពីបន្ទប់ទឹករបស់យើងហ្នឹងគឺយើងឲ្យចូលទៅកាន់ថតទី2តែម្ដងបាទយើងចូលឲ្យវាចូលទៅកាន់ថតទី2បាទបន្ទាប់មកទៀតយើងដឹងហើយថាថតទី2ហ្នឹងគឺវាទទួលបានតែទឹកទេហើយថតទី1គឺវាទទួលបានកាកប៉ុន្តែវាបំលែងកាកហ្នឹងឲ្យក្លាយទៅជាទឹកបង្ហូរចូលទៅកាន់ថតទី2បាទហើយវាបំលែងមិនហ្នឹងគឺដូចខ្ញុំបានបញ្យល់មុនមិញអញ្ចឹងបាទបន្តមកទៀតនៅថតទី2ហ្នឹងគឺវាមានទឹកណាបាទវាមានទឹកប៉ុន្តែទឹកហ្នឹងគឺនៅមានក្លិនស្អុយឡើយទេណាបាទវានៅមានក្លិនស្អុយទេប៉ុន្តែវាកាត់បន្ថយពីអាខាងនេះបានច្រើនដែរគូសំដែរណាដោយសារតែយើងឲ្យវាហូរតែទឹកមកទេអញ្ចឹងវាមានក្លិនស្អុយដែរប៉ុន្តែវាមានតែទឹកកន្លែងហ្នឹងណាបាទអញ្ចឹងបន្តមកទៀតកន្លែងហ្នឹងគឺវារងទៅវាហូរចូលមកកាន់ថតទី3បាទអ
chẳng đại từ vô thọ thì bấy cứ dương đã nơi cào nè bà đầm bầy cái đầm bầy cắt một thôi lần suối bà đại cận miền nắng cứ vì cái này thì dương đã nơi cào cứ vì cắt một thôi bàn chờ nè bà chẳng vì bằng hô từ can thọ tí bầy bà bắt đầu mà tiết nó về đại niveau vì can lang đòn từ vô tí từ vô trong một chọn nắng cứ vì can lang đòn niveau nắng cứ viên hô trên từ can lưu xa tiền nãy nè bà đại số bây giờ bóng đáy than tắc là can tắc đại sát nơi bỏ tí bấy nè chẳng vì chlong cắt mà đào bỏ tí bấy nó cứ vì cắt bằng thôi lần rồi bán trà nữa mà đúng sân thà cao sập rồi nè và chẳng vì có hồ cho từ con can lưu xa thì nè và chẳng thưa oi lưu bỏ giờ có ọt sơ miền lần rồi khlang đài nè và chẳng nắng cứ chia bạch cái bà hai xong một chiếc pram đầu tiết tiện tông từ nâng lồng ve lại dân tự đã na niveau để dân tự đã từ dầu bông bông tự đã từ dầu để tranh bị chan và cồn bao giờ nắng mà can thọ thì muối nó cứ đại của trên kề máu bà ai đã thầm mọt vì các bạn đại đại thương mạch ở vị chật lò nè bà dân đại gì tới đại ai của trên kề máu ai vô tranh bị khang lớn mà tắc ấy máu cứ bông bông đã từ dầu năng màu nè bà bắt to một tiết từ dầu đại miên lồng ve bà và level A là từ vô tí muối nên nè từ vô muối đấy hay nên từ vô tranh bị chan và cố năng từ vô tranh bị xì phóng của một bộ ai đã là có post mà khi bàn á ở đây thìហើយបន្តមកទៀតគឺទៅយោនេះណាទៅយោចេញពីថតទី1ចុះថតទី2គឺធ្វើម៉េចឲ្យវាទៀបជាងទៅយោមួយនេះបើសិនជាបងប្អូនដាក់ខ្ពស់ទេវាអត់ត្រូវមិនន័យថាទឹកវាហូរចេញហូរចូលអញ្ចឹងវាអត់ទៅតាមលំដាប់ទេអញ្ចឹងបងប្អូនទៅដាក់ទៀបជាងទៅយោនេះបាទឲ្យបានតែមួយទឹក5ហ៊ុនទៅមួយទឹកទៅណាបាទពីទឹកក៏បានដែរប៉ុន្តែបើយើងដាក់ពីទឹកវាខាតយើងទេណាបាទអញ្ចឹងយើងដាក់ធ្វើមួយទឹកអីមកបានហើយបើទៀបជាងបាទបន្តមកទៀតទៅយោមួយនេះណាទៅយោចេញពីថតទី2មកថតទី3ហ្នឹងគឺបងប្អូនវាស់ចេញពីបាតណាបងប្អូនដាក់ឲ្យក្រោមហ្នឹងទេណាអត់ខ្វល់ទេបងប្អូនវាស់ចេញពីបាតហ្នឹងពីបាតseptic ក្នុងថតហ្នឹងណាវាស់ចេញមកបានត្រឹម2ទឹក3ទឹកមកបងប្អូនដាក់មកណាអត់អីទេណាបាទហើយតែកុំឲ្យដាក់ផ្អឹបទៅក្រោមពេកដោយសារតែកាកសំណល់របស់យើងហ្នឹងធម្មតាវាថតនេះអត់ទទួលបានកាកសំណល់ក៏ពិតមែនប៉ុន្តែវានៅតែមានខ្លះអញ្ចឹងកាលណាតែមានកាកសំណល់ពេលខ្លះទៅវាក៏បំបែកខ្លាយទៅជាវត្ថុដែលរឹងហើយវាឲ្យកកមិនន័យថាវាកកហើយវាធ្លាក់ចូលទៅក្រោមអញ្ចឹងបើសិនយើងដាក់ក្រោមពេកធ្វើឲ្យបំពង់បាទបំពង់បង្ហូរមួយនេះយើងវាងាយនឹងស្ទះណាបាទអញ្ចឹងបងប្អូនដាក់យ៉ាងខ្ពស់បន្តិចមកត្រឹម3ទឹក4ទឹកអីមកណា2 3ទឹកអីមកណាខ្ពស់ជាងហ្នឹងខ្ពស់ជាងបាតវាណាបាទបន្តមកទៀតទៅយោដែលទៅបង្ហូរចេញបង្ហូរទៅកាន់លូសាធារណៈហ្នឹងគឺបងប្អូនដាក់បាទបងប្អូនដាក់ឲ្យទៀបជាងអត្តយោនេះបន្តិចណាបាទដាក់ឲ្យទៀបជាងទៅយោទី2នឹងបន្តិចមកគឺអូខេហើយណាបាទចឹងបើសិនជាបងប្អូនដាក់ខ្ពស់ជាងទេធ្វើឲ្យ level ឲ្យទឹកហ្នឹងវាហូរពីច្រាស់ចុះពីច្រាស់ឡើងអញ្ចឹងវាអត់ត្រូវអញ្ចឹងបងប្អូនត្រូវម្ដងទៀតគឺតយោទី1ខ្ពស់ជាងតយោទី2បាទតយោនេះណាបន្តមកទៀតតយោនេះត្រូវទៀបជាងប៉ុន្តែតយោនេះបងប្អូនអាចដាក់ស្មើគ្នាបានហើយតយោនេះបងប្អូនដាក់នៅក្រោមដែលក្រោមហ្នឹងគឺយើងត្រូវវាស់ចេញឲ្យបានទៅ2ទឹក3ទឹកអីមកណាពីបាតវាហ្នឹងបាទប៉ុណ្ណឹងឯងតាកតងទៅនឹងរបៀបដែលយើងត្រូវដាក់ទៅយកក៏ដូចជាថតដែលយើងត្រូវចែកហ្នឹងបាទគឺប៉ុណ្ណឹងឯងគឺសង្ឃឹមថាបងប្អូននឹងបានយល់តាកតងទៅនឹងវីដេអូមួយនេះបើសិនជាឆ្ងល់ទេបងប្អូនអាច comment សួរក្រោមខ្ញុំនឹងធ្វើព្យាយាមធ្វើវីដេអូជូនទៅកាន់បងប្អូនទាំងគ្នាបាទហើយចំពោះវីដេអូក្រោយខ្ញុំនឹងធ្វើតាកតងទៅនឹងប្រភេទអាង septic ក៏ដូចជានឹងធ្វើការបង្ហាញជូនបងប្អូនទាំងគ្នាតាកតងទៅនឹងការធ្វើបង្គន់នៅតាមស្រុកស្រែចម្ការផងដែរណាបាទចឹងសូមអរគុណបងប្អូនទាំងគ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំពីដើមដល់ចប់ក៏ដូចជាមើលវីដេអូនៅផ្សេងៗរបស់ខ្ញុំចំពោះបងប្អូនថ្មីទេបងប្អូនអាចជួយ subscribe អ្នកមួយមកហើយបាទសូមអរគុណម្ដងទៀតសូមជម្រាបលា